ងឈ្មោះហេងរិទ្ធសុបញ្ញានិងខ្ញុំជាវិជ្ជបណ្ឌិតឯកទេសសម្ភពនឹងរោគស្ត្រីហើយនាងខ្ញុំបម្រើការនៅផ្នែកសម្ភពរោគស្ត្រីនៃមន្ទីរពេទ្យព្រះអង្គឌួងការបាយទឹកភ្លោះនៅក្នុងកំឡុងពេលត្រីមាសទី3ស្ត្រីយល់ល្អចូលទៅសម្រាប់ពេទ្យដើម្បីពិគ្រោះវិភាសាជាមួយនឹងគ្រូពេទ្យខាងសម្ភពដើម្បីឲ្យគាត់វាយតម្លៃពីការបាយទឹកភ្លោះនឹងជាការបាយទឹកភ្លោះពិតប្រាកដដែរឬទេទី2ឲ្យគាត់វាយតម្លៃទៅលើបរិមាណទឹកភ្លោះដែលនៅសល់ទី3ការវាយតម្លៃទៅលើអាយុគាត់ថាតើនឹងការនឹងមួយទៀតគឺការវាយតម្លៃទៅលើការបើករបស់មាត់ការបើកមាត់ស្បូនរបស់ស្ត្រីឲ្យមានផ្ទៃពោះនឹងថាតើគាត់អាចប្រឈមមុខនឹងការសម្រាលតាមបានតាមបែបធម្មជាតិឬក៏ការសម្រាលតាមរយៈការវះកាត់ហើយនឹងជាចុងក្រោយឲ្យគាត់វាយតម្លៃពីprognostic ដែលពាក្យបច្ចេកទេសគេហៅថា prognostic ទៅលើកូនថាតើកូនត្រូវយកទៅដាក់កៅឬក៏មិនចាំបាច់យកទៅដាក់កៅទេស្ត្រីដែលបែកទឹកភ្លោះមុនពេលសម្រាលយកល្អចូលទៅសម្រាប់ពេទ្យដើម្បីជួបនឹងគ្រូពេទ្យខាងសម្ភពដើម្បីឲ្យគាត់វាយតម្លៃថាតើវាជាការបែកទឹកភ្លោះពិតប្រាកដដែរទេទី1ទី2វាយតម្លៃពីបរិមាណទឹកភ្លោះដែលនៅសល់ទី3ការវាយតម្លៃទៅលើអាយុគាត់តើកូនគាត់នឹងអាយុប្រមាណសប្តាហ៍ហើយទីមទីនៃការប្រើប្រាស់ថ្នាំបន្ទុំសួតកូនដែរឬទេឬក៏គាត់ត្រូវតែធ្វើការប្រើប្រាស់ថ្នាំទប់ដើម្បីឲ្យគាត់នឹងមានអាយុកាន់តែច្រើនជាងនេះឬក៏គាត់ត្រូវតែបញ្ចប់គាត់ហើយនឹងការវាយតម្លៃទៅលើអាយុរបស់វាយតម្លៃទៅលើសុខភាពរបស់កូននៅពេលដែលសម្រាលនៅពេលដែលសម្រាលហើយចេញមកប៉ះនឹងមជ្ឈដ្ឋានខាងក្រៅតើកូនគាត់នឹងអាចយកទៅដាក់កៅទេឬក៏មិនចាំបាច់ទេ